Yaroslav Yanushevich, ប្រធានរដ្ឋបាលតំបន់ខេបសុនបានប្រកាសតាមបណ្ដាញ លោកម្នាក់នេះបានអះអាងថាកងទ័ពអ៊ុយក្រែនកំពុងតែមានព្រៀបដោយបានបាញ់កំទេចផ្ដាច់ស្ពាននិងទំនុកមួយចំនួនធំនៅលើទន្លេឌីណេប្រដើម្បីកាត់ផ្ដាច់បណ្ដាញដឹកជញ្ជូនរបស់កងទ័ពរុស្ស៊ី គូបញ្ជាក់ថាគ្មានប្រភពឯករាជ្យណាមួយមកបញ្ជាក់ពីស្ថានភាពពិតប្រាកដទាក់ទិននឹងការវាយប្រយុទ្ធនៅភាគខាងត្បូងអ៊ុយក្រែននេះទេលោកណាតាលីយ៉ាហ្គូមេញូកអ្នកនាំពាក្យកងបញ្ជាការអ៊ុយក្រែនប្រចាំសមរភូមិខាងត្បូងបានលើកឡើងថាកងទ័ពអ៊ុយក្រែនបានព្យាយាមរុញច្រានកងទ័ពរុស្ស៊ីឲ្យដកថយទៅកាន់ត្រើយខាងឆ្វេងនៃទន្លេឌីញេប្រ លោកបញ្ជាក់ថាថ្ងៃច័ន្ទឈានចូលថ្ងៃអង្គាររុស្ស៊ីបានបាញ់មីស៊ីលចំនួន16គ្រាប់នៅទីក្រុងមីកូឡេវដែលបានបណ្តាលឲ្យខូចខាតយ៉ាងដំណំដល់ហេដ្ឋារចនាសម្ព័ន្ធនិងផ្ទះសម្បែងប្រជាជនយ៉ាងហោចណាស់មានជនស៊ីវិលអ៊ុយក្រែនចំនួន2នាក់បានស្លាប់និងរបួសជាង20នាក់ ការប្រយុទ្ធថ្ងៃច័ន្ទនៅក្នុងសារវីដេអូប្រចាំថ្ងៃរបស់ខ្លួនលោកវ្លូឌីមីរ្សេលេនស្គីបានប្រកាសថាកងទ័ពអ៊ុយក្រែននឹងប្រឹងប្រែងវាយប្រយុទ្ធដណ្ដើមទឹកដីដែលជារបស់អ៊ុយក្រែនមកវិញឲ្យបានតំបន់ទាំងនោះមានដូចជាខាគីវលូហ្គង់ស្ក់ដូណេស្ក់ហ្សាពូរីចាខេកសុនគ្រីមេព្រមទាំងដែនទឹកនៅក្នុងសមុទ្រអាហ្សូវនិងសមុទ្រខ្មៅជាដើម គូកត់សម្គាល់ថាការវាយប្រយុទ្ធគ្នាយ៉ាងកក់ក្រើកនៅភាគខាងត្បូងអ៊ុយក្រែននេះវាជួនចំពេលដែលក្រុមមន្ត្រីជំនាញនៃទីភ្នាក់ងារធម្មពលនុយក្លេអន្តរជាតិកំពុងតែធ្វើដំណើរទៅកាន់ស្ថានីយ៍នុយក្លេអ៊ែរហ្សាពូរីចាស្ថានីយ៍នុយក្លេអ៊ែរដ៏ធំជាងគេនៃទ្វីបអឺរ៉ុបនេះស្ថិតនៅលើដងទន្លេឌីញេប្រចម្ងាយតែជាង100គីឡូម៉ែត្រប៉ុណ្ណោះពីក្រុងខេកសុនការសម្រុកវាយប្រយុទ្ធនៅតំបន់នេះធ្វើឲ្យគេ